ចារត់នងធ្លាប់តែ review ទឹកអប់ឥឡូវមក review ថ្នាំដុសធ្មេញម្ដងចង់និយាយថាវាមានច្រើនមែនតើនៃ brand មកវិញហើយខ្ញុំប្រើបានច្រើនហើយហាងចង់គ្រប់ក្លិនហើយខ្ញុំណាខ្ញុំចូលចិត្តអានេះជាងគេដោយសារតែវាក្លិនឈ្ងុយហើយសំខាន់វាហឹរហឹរនិយាយទៅឈ្ងុយជាងគេហ្មងតែថ្ងៃហ្នឹងយើងដល់ហ្នឹងឯងយើងមកដល់ជាមួយនឹងអា sweet and sour rhubarb នេះអ្នកនរគ្នាដោយសារតែខ្ញុំមិនដែរសាកហ្នឹងសោះ មានអីណាដល់គ្នាអានេះវារៀងឆ្ងាញ់ដែរចេញមកលក្ខណៈរៀងផ្អែមរៀងជូរជូរតិចតិចទេហើយលក្ខណៈដូចអឹមបន្លែបន្លែណាដល់គ្នាតែដុសទៅគឺវាស្រស់ស្រាយហ្មងវាហុលហុលវាហឹរខ្លាំងជាងអាថ្នាំដុសធ្មេញធម្មតានេះណាដល់គ្នាវាហឹរជាប់មាត់បានយូរជាងហ្មងនិយាយមែនហើយសម្រាប់បទពិសោធន៍ខ្ញុំលើថ្នាំដុសធ្មេញនេះគឺថាវា good ដោយសារតវាយ៉ាស្រស់ស្រាយបានពេញមួយថ្ងៃតែម្ដងហើយសំខាន់ទទួលបានអារម្មណ៍មួយថាវារៀងលុយសេរីធម្មតាយើងប្រើរបស់ថ្លៃយើងរបៀបថាមានអារម្មណ៍មួយដែលថាល្អជាមួយនឹងរបស់នឹងចង់អានេះក៏ដូចគ្នាដែរអ្នកនរគ្នាតម្លៃអានេះដូចជា 12រៀលកន្លះ ហើយពពួកអាខែថ្មីនេះ13កន្លះពេលនេះគឺលក់ដាច់ខ្លាំងមែនតើហ្មង Classic Collection 12រៀលកន្លះ ខ្ញុំគិតថាតម្លៃប៉ុណ្ណឹងគឺវាស័ក្តិសមល្មមជាមួយនឹងថ្នាំដុសធ្មេញដែលមានគុណភាពល្អអ្នកនរគ្នាតែគេដែលគាត់ចង់បានអាចតាក់ទង page Alpha Man បានណាbye bye.